ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃសុក្រទី 75 លោកសំរងស៊ីអរគុណប្រិមហាក្សត្រដែលមិនឡាយប្រហ័លលើវិសិទ្ធកម្មច្បាប់គណៈបកថ្នាក់ដឹកនាំកម្ពុជាកម្ពុជារដ្ឋាភិបាលផ្ញើសារ មានក្នុងវត្តជុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ ព្រះរាជាណាចក្រកម្ពុជាជាតំបន់នេះគឺយើងចាប់អារម្មណ៍ទៅលើលោកសំរងស៊ីអរគុណព្រះមហាក្សត្រដែលមិនឡាយប្រហ័លលើវិសោធនកម្មច្បាប់គណៈបកលោកសំរងស៊ីចាត់ទុកវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថារំលោភរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរលោកបានថ្លែងអំណរប្រគុណព្រះមហាក្សត្រខ្មែរសម្ដេចព្រះបរមនាថនរោត្តមសីហមុនីដែលមិនប្រមឡាយប្រហ័លលេខាដោយយាងទៅប្រទេសចិនដែលលោកសំរងស៊ីថានេះជាការកិច្ចវេះដើម្បីកុំ
ប្រកាសឲ្យប្រើប្រាស់ជាផ្លូវការដោយលោកសាយឈុំក្នុងឋានៈជាប្រមុខរដ្ឋស្ដីទីកាលពីសប្ដាហ៍មុនខណៈដែលព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីមិនគង់នៅក្នុងប្រទេស លោកសំរងស៊ីបានហៅការមិនគង់នៅក្នុងប្រទេសរបស់ព្រះមហាក្សត្រខ្មែរថាជាការកិច្ចមិនយល់ព្រមឡាយព្រះហស្តលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកសំរងស៊ីចាត់ទុកថាជាការបើកផ្លូវឲ្យគណៈបកប្រជាជនកម្ពុជារំលាយគណៈបកសង្គ្រោះជាតិតាមតែអំពើចិត្តថ្លែងដោយចំហតាមរយៈបណ្ដាញសង្គម Facebook លោកសំរងស៊ីបានអរប្រគុណព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីដែលព្រះអង្គមិនយល់ព្រមឡាយព្រះហស្តលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយព្រះអង្គបានយាងទៅប្រទេសចិនដើម្បីកុំឲ្យមានព្រះនាមអាក្រក់ក្នុងប្រវត្តិសាស្ត្រលោកសំរងស៊ីថាវិសោធនកម្មច្បាប់នេះរំលោភរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរពិសេសត្រង់ចំណុចដែលតម្រូវឲ្យព្រះរាជាណាចក្រកម្ពុជាអនុវត្តលទ្ធិប្រជាធិបតេយ
ប្រជាជនកម្ពុជារំលាយគណៈបកសង្គ្រោះជាតិនោះគឺជាការវិលត្រឡប់ទៅរករបបកតែមួយដោយកាលពីសម័យកុម្មុយនីស្ត លោកសំនិងស៊ីក៏បានរំលឹកពីអតីតកាលគឺសម្តេចព្រះនរោត្តមសីហនុកាលពីឆ្នាំ2004ក៏ព្រះអង្គមិនយល់ព្រមឡាយព្រះហស្តលេខាលើច្បាប់មួយទៀតគឺវិសោធនកម្មរដ្ឋធម្មនុញ្ញដែលអនុញ្ញាតឲ្យតំណាងរាស្ត្របោះឆ្នោតជាកញ្ចប់ជ្រើសរើសនាយករដ្ឋមន្ត្រីនិងប្រធានសភាតាមរយៈការបោះឆ្នោតតែមួយតែម្ដងដែលហៅថាបោះឆ្នោតជាកញ្ចប់ ពេលនោះក៏ព្រះមហាក្សត្របានកិច្ចប្រកាយជាងទៅប្រទេសចិនទុកឲ្យប្រមុខរដ្ឋស្ដីទីចុះហត្ថលេខាជំនួសព្រះអង្គតាមបញ្ជីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែសំបីតែលោកជាស៊ីមប្រមុខរដ្ឋស្ដីទីក៏បានកិច្ចខ្លួនទៅប្រទេសថៃដោយសារតែលោកមិនយល់ព្រមចុះហត្ថលេខាលើវិសោធនកម្មច្បាប់នោះដែរតែនៅទីបំផុតលោកញឹកប៊ុនឆៃក៏បានចុះហត្ថលេខាជំនួសក្នុងឋានៈជាអនុប្រធានព្រឹទ្ធសភានៅពេលនោះ យ៉ាងណាចំពោះការលើកឡើងរបស់លោកសំរងស៊ីនេះវត្ថុវាយោមិនអាចតេកតងសុំការឆ្លើយតបពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាក៏ដូចជាមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលដើម្បីឆ្លើយតបបានទេនៅព្រឹកថ្ងៃទី16មីនានេះ ថ្នាក់ដឹកនាំកម្ពុជារដ្ឋាភិបាលផ្ញើសាររំលែកទុក្ខក្រុមគ្រួសារសពលោកសុកអាន
ថ្នាក់ដឹកនាំជាន់ខ្ពស់សំខាន់ៗរដ្ឋាភិបាលបានផ្ញើសាររំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារសពលោកសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីដែលបានទទួលរាជភិបការពីល្ងាចថ្ងៃទី15ខែមីនានៅមន្ទីរពេទ្យក្នុងក្រុងប៉េកាំងប្រទេសចិនដោយរោគាពេទ្យយ៉ាងណាក៏ដោយសពត្រូវបានដំណកនៅគេហដ្ឋានរបស់លោកសុកអានក្នុងសង្កាត់បងរៀងខណ្ឌដូនពេញរីកាព័ត៌មាននេះជូនដោយសាវិសាក្រោយទទួលដំណឹងមរ
ដែលបានសម្ដែងនឹងការសោកស្ដាយអាឡោះអាឡ័យជាទីបំផុតជាមួយនឹងលោកស្រីជាភរិយានិងក្រុមគ្រួសារចំពោះការបាត់បង់លោកសុកអានដែលជាអ្នកដឹកនាំដ៏ឆ្នើមមួយរូបរបស់ប្រជាជាតិខ្មែរ ដោយឡែកប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ញើសាររំលែកទុកដោយបានសរសេររៀបរាប់ថាមរណភាពរបស់លោកសុកអានគឺជាការបាត់បង់ឧត្តមស្វាមីប្រកបដោយភក្តីភាពបំផុតចំពោះភរិយាហើយក៏ជាការបាត់បង់លោកឪពុកនិងជីតាពុពេញដោយប្រុងវិហិធម៌មិនចេះរីងស្ងួតចំពោះបត្រាបត្រីប្រសារនិងចៅចៅទាំងអស់ជាទីស្រឡាញ់ លើពីនេះនេះក៏ជាការបាត់បង់ដ៏ធំធេងនៅឥស្រាជនដ៏ឆ្នើមរបស់ជាតិមួយរូបដែលបានបម្រើឧត្តមប្រយោជន៍ជាតិសាសនាព្រះមហាក្សត្រព្រមទាំងបានធ្វើពលីកម្មសពបាត់យ៉ាងជាមួយគ្នានេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានចូលរួមរំលែកទុកផងដែរក្រៅពីនោះក៏មានថ្នាក់ដឹកនាំសំខាន់ៗជាច្រើនរូបផ្សេងទៀតសុទ្ធតែបានបង្ហាញនូវការសោកស្ដាយនិងចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនេះសព សូមបញ្ជាក់ផងដែរថាលោកសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពនៅវិលីម៉ង 6 និង 32នាទីល្ងាចថ្ងៃទី15ខែមីនានៅមន្ទីរពេទ្យក្នុងក្រុងប៉េកាំងប្រទេសចិនក្នុងជនរមាយុ 66ឆ្នាំដោយរោគគីពីតខណៈដែលបច្ចុប្បន្ននេះសពកំពុងតម្កល់នៅគេហដ្ឋានរបស់លោកបន្ទាប់ពីត្រូវបានដឹកតាមយន្តហោះមកដល់ប្រទេសកម្ពុជានៅវិលីម៉ង 5ព្រឹកថ្ងៃទី 6ខែមីនានេះសពត្រូវបានក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណីស្ថិតនៅផ្ទះលេខ70ផ្លូវ212ក្នុងសង្កាត់បឹងរាំងខណ្ឌដូនពេញពិធីបុណ្យធ្វើឡើងក្រោមការគ្រប់គ្រងដោយគណៈកម្មការរៀបចំបុណ្យសពដែលរដ្ឋាភិបាលបានសម្រេចបង្កើតដឹកនាំដោយលោកប៊ុនឈិនមានការរិះគន់មិនដាច់ពីមាត់ពីសំណាក់ប្រជាពលរដ្ឋមួយចំនួនលើបណ្ដាញសង្គមក្រោយពីគណៈរដ្ឋមន្ត្រីបានស្នើសុំថវិកាជាតិចំនួន 3,000 រៀលដែលខ្ទង់ប្រមាណជា75ម៉ឺនដុល្លារអាមេរិកសម្រាប់រៀបចំពិធីបុណ្យសពលោកសុកអានជាមួយគ្នានេះសម្បីតំណាងវិភាកតាមដានស្ថានភាពសង្គមក៏បានរីកគុណថាខ្ជះខ្ជាយថវិកាជាតិនិងមានការអនុវត្តនៅស្តង់ដារ២គ្មានដំណាភាពក៏ប៉ុន្តែយ៉ាងណាក្តីឆ្លើយតបទៅនឹងការរីកគុណទាំងនេះរដ្ឋមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលបានប្រកាសភ្លាមៗមិនរងចាំយូរដោយលោកអះអាងថាការចំណាយនេះគឺមានដំណាភាពបំផុតហើយស័ក្តិសមចំពោះវិរៈភាព
ដែលឡាយយើងងាកមកចាប់អារម្មណ៍តកតងទៅនឹងគណៈបកមូលដ្ឋានទទួលឲ្យធនធានគីជាតិពិចារណាឡើងវិញពីការកំណត់ការប្រាក់ដល់ដល់8%នៅក្នុងមួយឆ្នាំការកំណត់អត្រាការប្រាក់ខ្ពស់បំផុតត្រឹមតែ10%នៅក្នុងមួយឆ្នាំសម្រាប់គ្រប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលធនធានគីជាតិបានកំណត់ត្រូវបានគណៈបកប្រជាធិបតេយ្យមូលដ្ឋានឲ្យធ្វើការពិចារណាឡើងវិញព្រោះការកំណត់បែបនេះនឹងធ្វើឲ្យខាតបង់ទាំងប្រជាជនក្រីក្រនិងគ
ទៅលើអត្រាការប្រាក់ដែលកំណត់ឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយកខ្ពស់បំផុតត្រឹមតែ15%ក្នុងមួយឆ្នាំការពីពេលថ្មីៗនេះថាការកំណត់បែបនេះនឹងបង្កឲ្យប្រតិបត្តិក៏ជាច្រើនត្រូវប្រឈមទៅនឹងការខ្សែធនឬកាត់បន្ថយកម្ចីខ្នាតតូចម្យ៉ាងវិញទៀតអតិថិជនមួយចំនួនធំជាពិសេសប្រជាកសិករនិងអាជីវករតូចតាចអាចងាកទៅខ្ចីប្រាក់ឈ្នួលចងការឯកជន ដែលមានការប្រាក់ពួរធ្វើឲ្យប៉ះពាល់ដល់ជីវភាពពលរដ្ឋផងដែរយ៉ាងណាក៏ដោយវិទ្យុ VAYO មិនអាចសុំការឆ្លើយបំភ្លឺពីលោកជាសារីអគ្គនាយកបច្ចេកទេសធនាគារជាតិកម្ពុជាបានទេដោយទូរស័ព្ទចូលហើយពុំមានអ្នកទទួលប៉ុន្តែការពីថ្ងៃទី13មីនាធនាគារជាតិបញ្ជាក់ថាការកំណត់អត្រាការប្រាក់ពួរបំផុត15%ក្នុងមួយឆ្នាំសម្រាប់ស្ថាប័នមីក្រូហិរញ្ញវត្ថុអនុវត្តលើអតិថិជនខ្លួន គឺដើម្បីរួមចំណែកគាំទ្ររដល់រាជរដ្ឋាភិបាលក្នុងការការពារផលប្រយោជន៍ប្រជាពលរដ្ឋកាត់បន្ថយភាពក្រីក្រនិងជំរុញឲ្យមានការប្រើប្រាស់អន្តរជាតិឲ្យកាន់តែមានប្រសិទ្ធភាពជាការកត់សម្គាល់កន្លងមកមានអ្នកសេដ្ឋកិច្ចខ្លះគាំទ្រចំពោះការកំណត់អត្រាការប្រាក់របស់ធនាគារជាតិ
ទៅលើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឲ្យយកខ្ពស់បំផុតត្រឹមតែ13%ក្នុងមួយឆ្នាំឬមួយចុចប្រាំ%ក្នុងមួយខែដោយហៅការកំណត់នេះជាការសម្រេចមួយដ៏ត្រឹមត្រូវនិងទាន់ពេលវេលាក្នុងការជួយដល់ប្រជាពលរដ្ឋកម្ពុជាដែលកំពុងតែជួបប្រទះការខ្វះខាតប៉ុន្តែក៏មានអ្នកសេដ្ឋកិច្ចខ្លះមិនគ្រប់គ្រងដែរដោយថាការកំណត់បែបនេះនឹងធ្វើឲ្យខាតបង់ទាំងប្រជាជនក្រីក្រនិងគ្រឹះស្ថានផ្ដល់កម្ចីផងដែរ អង្គការសង្គមស៊ីវិលចង់ឲ្យមានការគ្រប់គ្រងពីរដ្ឋាភិបាលដោយស្មារតីភាពគ្នាអង្គការសង្គមស៊ីវិលដែលកំពុងបដិបត្តិការនៅកម្ពុជាបច្ចុប្បន្នមិនទាន់ទទួលបានការគ្រប់គ្រងពីរដ្ឋាភិបាលដោយស្មារតីភាពគ្នានៅឡើយទេនេះជាការលើកឡើងរបស់លោកសឿងសារឿននាយកអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជា CCC ដែលមានអង្គការជាសមាជិកចំនួន170ជាការឆ្លើយតបណែនាំពីរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថារដ្ឋាភិបាលតែងតែផ្ដោតតម្លៃដល់អង្គការក្រៅរដ្ឋាភិបាលប៉ុន្តែលើកលែងតែសង្គមស៊ីវិលមួយចំនួនដើរតួជាអ្នកប្រឆាំងគឺរដ្ឋាភិបាលមិនផ្ដល់ឱកាសឲ្យឡើយរីកាព័ត៌មាននេះជូនដោយអឿនភិរ៉ា ក្លែងប្រវត្តិជីវយោនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការសង្គមស៊ីវិលនៅថ្ងៃនេះ CC លោកសឿងសារឿនលើកឡើងថាអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិដែលកំពុងប្រតិបត្តិការនៅកម្ពុជាបច្ចុប្បន្នមិនទាន់ទទួលបានការគ្រប់គ្រងពីរដ្ឋាភិបាលដោយស្មារតីភាពគ្នានៅឡើយទេមិត្តស្មារតីគ្នាដោយលោកបញ្ជាក់ថាសម្រាប់សង្គមស៊ីវិលដែលធ្វើការទីទៀនដល់ដំណើរការអភិវឌ្ឍគោលនយោបាយរបស់រដ្ឋាភិបាលមិនសូវទទួ
ពីរដ្ឋាភិបាលគ្រប់វិស័យហើយដែលមានភាពស្មើភាពគ្នាលោកបន្តថាអ្វីដែលសង្គមស៊ីវិលជួបបញ្ហាប្រឈមដែរនោះគឺច្បាប់មួយចំនួនដែលរដ្ឋាភិបាលតាក់តែងឡើងដូចជាច្បាប់ស្តីពីអង្គការសមាគមមិនមែនរដ្ឋាភិបាលច្បាប់ស្តីពីសហជីពច្បាប់ជ្រើសតាំងសមាជិកសហភាពជាដើមវាមានមាត្រាមួយចំនួនដែលរៀបរៀងដល់ការចូលរួមរបស់អង្គការសង្គមស៊ីវិលនៅក្នុងដំណើរការប្រជាធិបតេយ្យ ក្រៅពីនេះគឺការប្រឈមនឹងការខ្វះខាតថវិកាសមស្របសម្រាប់អនុវត្តគម្រោងកម្មវិធីនៅតាមមូលដ្ឋានលោកផៃស៊ីផាននិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថាសង្គមស៊ីវិលមួយចំនួនបានធ្វើការងារទៅតាមករណីកិច្ចរបស់ខ្លួនដែលជាផលប្រយោជន៍ដល់សង្គមនិងបានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការការពារសន្តិភាពគឺរដ្ឋាភិបាលបានផ្តល់ទំនុកចិត្តនិងគាំទ្រទាំងស្រុង លោកសង្កត់ធ្ងន់ថាលើកលែងតែសង្គមស៊ីវិលខ្លះដែលជាភ្នាក់ងារបរទេសនិងដើរតួជាអ្នកនយោបាយប្រឆាំងរដ្ឋាភិបាលគឺរដ្ឋាភិបាលមិនផ្តល់ឱកាសឡើយយើងតែងតែផ្ដល់តម្លៃយកអង្គការមិនមែនរដ្ឋាភិបាលជាដៃគូរបស់រដ្ឋាភិបាលមិនដែលឯកតោចោលទេតែលើកលែងតែក្រុមតែឯ តាំងខ្លួនជាសង្គមស៊ីវិលសំដៅមានមិនមានការនយោបាយអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជារំនេះអះអាងថាសង្គមស៊ីវិលទាំងឡាយមានលទ្ធភាពនិងសេរីភាពក្នុងការទិះទានដល់រដ្ឋាភិបាលប៉ុន្តែលក្ខខណ្ឌដែលរដ្ឋាភិបាលស្វាគមន៍នឹងអាចទទួលយកមតិរិះគន់ទាំងនោះគឺក្នុងន័យការផ្ដល់ព័ត៌មានដល់រដ្ឋាភិបាលនិងជាផលប្រយោជន៍រួមដល់សង្គមជាតិគូបញ្ជាក់ថាកិច្ចប្រជុំប្រចាំឆ្នាំរបស់ក្រុមអង្គការសង្គមស៊ីវិលប្
ដែលអភិវឌ្ឍប្រកបដោយចីរភាពកិច្ចប្រជុំនេះមានអ្នកចូលរួមប្រមាណជាង200នាក់ដែលជាអង្គការសមាជិករបស់អង្គការ ក៏ធ្វើការជាដៃគូជាមួយបណ្ដាញអង្គការចំនួន15នៅតាមបណ្ដាខេត្តនិងអង្គការមូលដ្ឋានស្ទើរតែគ្រប់25រាជធានីខេត្តរួមទាំងស្ថាប័នអរដ្ឋាភិបាលដៃគូអភិវឌ្ឍនិងវិស័យឯកជនផងដែរព័ត៌មានជាទីចុងក្រោយនេះគឺកម្ពុជាវៀតណាមចង់បើកច្រកព្រំដែនបន្ថែមដើម្បីសម្រួលការដឹកជញ្ជូននិងប្រយោជន៍សេដ្ឋកិច្ចការបោះបង្គោលព្រំដែនបានប្រមាណជា 8.84 ហិកាទុបស្កាត់សកម្មភាពចំនួនខុសច្បាប់សន្យាជួយសាងសង់ស្ថានីយ
ព្រមទាំងយកព្រមបន្តផ្តល់សេវាសុខសន្តោសសុខាភិបាលដល់ប្រជាជនកម្ពុជាដែលស្វែងរកការពិនិត្យព្យាបាលនៅប្រទេសវៀតណាមព្រមទាំងជំរុញដល់ការបន្តបើកច្រកឆ្លងកាត់ព្រំដែនបន្ថែមទៀតដើម្បីសម្រួលទៅដល់ការដឹកជញ្ជូននិងផលប្រយោជន៍សេដ្ឋកិច្ចទាំងនេះគឺជាលទ្ធផលនៃកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជាវៀតណាមលើកទី15ថ្ងៃទី13ដល់ថ្ងៃទី15ខែមីនារីកាព័ត៌មាននេះជូនដោយខាត់សុធី ក្រោយបញ្ចប់កិច្ចប្រជុំគណៈកម្មការចម្រោះកម្ពុជាវៀតណាមដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15មីនានេះភាគីទាំងពីរបានប្រកាសថាការងាររបស់បង្គោលព្រំដែននៃប្រទេសទាំងពីរសម្រេចបានជាង80%ហើយហើយសន្យាថានឹងខិតខំបញ្ចប់ការងារនេះឲ្យបានលឿនតាមដែលអាចធ្វើទៅបានដើម្បីកសាងព្រំដែនសន្តិភាពនិងទំនាក់ទំនងសេដ្ឋកិច្ចនៃប្រទេសជិតខាងគ្នាឲ្យកាន់តែប្រសើរថែមទៀត លោកជុំសុនតរីអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីកិច្ចប្រជុំថាក្រៅពីគណៈកម្មការព្រំដែននៃប្រទេសទាំងពីរបានសម្រេចបោះបង្គោលព្រំដែនបានប្រមាណជាង 80%ហើយនោះភាគីទាំងពីរបានជំរុញដល់ការបន្តបើកច្រកឆ្លងកាត់ ព្រំដែនបន្ថែមទៀតដើម្បីសម្រួលដល់ការដឹកជញ្ជូនពាណិជ្ជកម្មទេសចរសង្គមកិច្ចនិងផលប្រយោជន៍សេដ្ឋកិច្ច លោកបន្ថែមថាភាគីទាំងពីរបានឯកភាពគ្នាបន្តពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការទប់ស្កាត់បង្ក្រាបសកម្មភាពជួញដូរខុសច្បាប់ដូចជាការជួញដូរសត្វព្រៃនិងផលិតផលកៅស៊ូធម្មជាតិបន្ថែមពីលើនេះលោកថារដ្ឋាភិបាលវៀតណាមក៏បានសន្យាជួយសាងសង់ស្ថានីយ៍ប្រព័ន្ធបណ្ដាញផ្ដល់ព័ត៌មានអូតូនិយមនិងធារាសាស្ត្រដល់កម្ពុជានៅឆ្នាំ2017-2018ខាងមុខនេះ ចំពោះវិស័យធម្មពលវិញភាគីវៀតណាមក៏បានសន្យាបង្កើនការចែកចាយផ្ដល់ធម្មពលមកកម្ពុជាដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់កម្ពុជាប្រើប្រាស់នឹងអភិវឌ្ឍសេដ្ឋកិច្ចជាតិបើតាមលោកជុំសុនរីបានឲ្យដឹងទៀតថាភាគីទាំងពីរបានព្រមព្រៀងគ្នាបញ្ចប់ការកសាងផ្សារគំរូនៅពេលខាងមុខក្នុងភូមិដាឃុំដាស្រុកមេមត់ខេត្តត្បូងឃ្មុំដែលជាផ្សារព្រំដែនលើកដំបូងដែលអាចឲ្យអាជីវករកម្ពុជានិងវៀតណាមលក់ទំនិញនៅទីនោះរួមគ
ដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយប្រទេសថៃនិងកម្ពុជាបានចុះហត្ថលេខាជាមួយគ្នាដើម្បីបញ្ចប់ការប្រជុំនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2023 ในឆ្នាំ 2017នេះកម្ពុជានិងវៀតណាមនឹងចុះហត្ថលេខាលើឯកសារដើម្បីសាងសង់ផ្លូវលបឿនលឿនតភ្ជាប់ពីទីក្រុងភ្នំពេញទៅទីក្រុងហូជីមិញព្រមទាំងយល់ព្រមបន្តសេវាសុខាភិបាលដល់ប្រជាជនកម្ពុជាដែលស្វែងរកការពិនិត្យព្យាបាលនៅប្រទេសវៀតណាមព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ព្រៃមេនិតតាបជាទីគោរពងាកចេញពីព័ត៌មានជាយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជារំលងនេះគឺរំពីក្រេខាន់ត្បូងលើកឡើងថាចិននៅតែយល់ច្រឡំលើការដំឡើងប្រព័ន្ធការពារមីស៊ីលចិននៅតែមានចំហដដែលគឺជំទាស់ទៅនឹងការដំឡើងប្រព័ន្ធការពារមីស៊ីលអាមេរិកនៅក្រេខាន់ត្បូងទោះបីជាអាមេរិកនិងក្រេខាន់ត្បូងខំពន្យល់យ៉ាងណាក៏ដោយជុំវិញបញ្ហានេះក្រេខាន់ត្បូងថាចិនពិតជាខ្
ដោយសារតែខ្វះការយល់ដឹងពីប្រព័ន្ធការពារមីស៊ីលនេះ ក្រុមហ៊ុនរបស់កូរ៉េខាងត្បូងបានគិតថាចិនដែលកំពុងតែសងសឹកកូរ៉េខាងត្បូងនៅក្នុងប្រទេសចិនព្រោះតែជំទាស់ការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលចិនមើលឃើញថាប្រព័ន្ធរ៉ាដានៃប្រព័ន្ធការពារមីស៊ីលដ៏មានអានុភាពនេះអាចគំរាមកំហែងដល់សន្តិសុខរបស់ខ្លួនលោកលឹមសុងណាំបានឆ្លើយនឹងសំណួររបស់សមាជិកសភាថាប្រទេសកូរ៉េខាងត្បូងបានពន្យល់ដល់ប្រទេសចិនការដំឡើងប្រព័ន្ធការពារមីស៊ីលដើម្បីប្រឆាំងការគំរាមកំហែងពីការ
ប្រទេសកូរ៉េខាងត្បូងបានថ្លែងក្នុងសភាដថាការព្រួយបារម្ភរបស់ចិនគ្មានមូលដ្ឋានច្បាស់លាស់ទេ សូមបញ្ជាក់ថាបន្ទាប់ពីទទួលបានទីតាំងសម្រាប់ដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកបានបញ្ជូនសម្ភារៈជាផ្នែកនៃប្រព័ន្ធការពារមីស៊ីលនេះ
ដែលបានបញ្ជូនមកដល់ទឹកដីកូរ៉េខាងត្បូងជាបណ្ដាបណ្ដាហើយការបញ្ជូនក៏ឆ្លើយតបទៅនឹងការបាញ់មីស៊ីលជាច្រើនគ្រាប់ក្នុងពេលថ្មីថ្មីរបស់កូរ៉េខាងជើងដោយមានធ្លាក់ក្នុងដែនទឹកជប៉ុនផងដែរជប៉ុនប្រតិកម្មយ៉ាងខ្លាំងលើការធ្វើតេស្តមីស៊ីលជាថ្មីរបស់កូរ៉េខាងជើងព្រោះបានបង្កអស្ថិរភាពក្នុងតំបន់និងរំលោភលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ ប្រព័ន្ធការពារមីស៊ីលតាមការគ្រោងទុកអាមេរិកនិងកូរ៉េខាងត្បូងនិងដំឡើងនៅកូរ៉េខាងត្បូងក្នុងឆ្នាំ2017នេះគ្មានផ្លាស់ប្ដូរឡើយអាមេរិកបានបញ្ជាក់ថាទោះបីបច្ចុប្បន្នកូរ៉េខាងត្បូងកំពុងជួបវិបត្តិនយោបាយដោយប្រធានាធិបតីត្រូវទម្លាក់ចេញពីដំណែងក៏ប៉ុន្តែគ្មានការកែប្រែកិច្ចព្រមព្រៀងទេព្រោះប្រទេសទាំងពីរបានឯកភាពគ្នាតាំងពីមុនការភាពចម្រុងចម្រាស់ម្ល៉េះ ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺអាមេរិកចោទប្រកាន់អ្នកស៊ើបការរុស្ស៊ីពីរនាក់ករណីវាយប្រហារតាមអ៊ីនធឺណិតក្រសួងយុទ្ធសាស្ត្រអាមេរិកបានចោទប្រកាន់ចារកម្មរុស្ស៊ីពីរនាក់ជុំវិញករណីវាយប្រហារតាមអ៊ីនធឺណិតធ្វើឲ្យបែកធ្លាយទិន្នន័យ Yahoo ចំនួន 5 រយលានការចោទប្រកាន់នេះធ្វើឡើងខណៈដែលអាមេរិកកំពុងតែស៊ើបអង្កេតករណីចោទថារុស្ស៊ីវាយប្រហារតាមអ៊ីនធឺណិតជាលើកទីក្រោយការបោះឆ្នោតអាមេរិករីកាព័ត៌មាននេះជូនដោយពេញភេង ក្រុមចារកម្មរុស្ស៊ីចំនួន2នាក់ត្រូវបានរងការចាប់ប្រកាន់ការពីថ្ងៃទី15មីនានេះគឺជាការវាយប្រហារតាមអ៊ីនធឺណិតធំបំផុតក្នុងប្រវត្តិសាស្ត្រការចាប់ប្រកាន់បានប្រកាសដោយក្រសួងយុទ្ធភ័ពអាមេរិកមានជាប់ទាក់ទងទៅនឹងភ្នាក់ងារចារកម្មកំពូលរបស់រុស្ស៊ីផងដោយបានចាប់ផ្ដើមធ្វើប្រតិបត្តិការនៅក្នុងឆ្នាំ2014មានគោលដៅរួមគឺធ្វើចារកម្មផងនិងពង្រីករហិរញ្ញវត្ថុផងចារកម្មរុស្ស៊ីទាំងពីរនាក់នោះ គឺមានឈ្មោះថាឌីមីទ្រីដូគូឈូវនិងអ៊ីហ្គរសូស្ឈីនដូគូឈូវគឺជាមន្ត្រីនៃមជ្ឈមណ្ឌលសម្រាប់ព័ត៌មានសន្តិសុខFSB ស្គាល់ថាសិនធើ18មានកាតព្វកិច្ចនៅក្នុងការស៊ើបអង្កេតការវាយប្រហារនិងជាទិសដៅទាក់ទងរបស់FBI នៅក្នុងទីក្រុងមូស្គូពីបទឧក្រិដ្ឋកម្មតាមអ៊ីនធឺណិត ដូគូឈូវមានវ័យ31ឆ្នាំត្រូវបានចាប់ខ្លួនក្នុងទីក្រុងមូស្គូកាលពីដើមឆ្នាំ2017នេះពីបទក្បត់ជាតិ លោករងការចោទប្រកាន់ថាបានវាយប្រហារដោយផ្ទាល់លើយ៉ាហូជាមួយមន្ត្រីមេធាវីឈ្មោះថាស៊ូស្ជីនអាយុ41ឆ្នាំមន្ត្រីទាំងពីរនាក់បានការពារដឹកនាំគ្រប់គ្រងនិងចំណាយដល់ក្រុមអ្នកវាយប្រហារដើម្បីប្រមូលព័ត៌មានតាមរយៈប្រព័ន្ធកុំព្យូទ័រនៅអាមេរិកនិងនៅកន្លែងផ្សេងទៀតពួកគេក៏រងការចោទប្រកាន់ផងដែរថាបានជួលអ្នកវាយប្រហារពីរនាក់គឺអាឡិចស៊ីបេលិននិងការីមបារ៉ាតូឲ្យធ្វើសកម្មភាពហើយពួកគេបានបន្តធ្វើសកម្មភ
ការសើបអង្កេតករណីចោទថារុស្ស៊ីបានវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតជ្រៀតជ្រែកការបោះឆ្នោតនៅអាមេរិកក្នុងគោលបំណងជួយក្នុងយុទ្ធនាការឃោសនារបស់លោកដូណាល់ត្រាំ មានការរិះគន់បន្តិចពីមាត់ពីសំណាក់ប្រជាពលរដ្ឋមួយចំនួននៅលើបណ្ដាញសង្គម Facebook ក្រោយពីគណៈរដ្ឋមន្ត្រីបានស្នើសុំថវិកាជាចំនួន 3,000 នៀនរៀលដែលខ្ទង់ប្រមាណជា 75 ម៉ឺនដុល្លារអាមេរិកសម្រាប់រៀបចំពិធីបុណ្យសពលោកសុកអាន ជាមួយគ្នានេះសម្បីតំណាងវិភានតាមដានស្ថានភាពសង្គមក៏បានរីកលថាខ្ជិះខ្ជាយថាវិការជាតិនិងមានការអនុវត្តនៅស្តង់ដារ២គ្មានដំណាភៀបក៏ប៉ុន្តែយ៉ាងណាក៏ដោយឆ្លើយតបទៅនឹងការរីកលទាំងនេះមន្ត្រីណែនាំពីរដ្ឋាភិបាលបានបដកម្មភ្លាមៗមិនរងចាំយូរដែលលោកអះអាងថាការចំណាយនេះគឺមានដំណាភៀបបំផុតហើយស័ក្តិសមជាមួយវិរៈភាពលោកសុកអានដែលបានពលីគ្រប់បែបយ៉ាងដើម្បីជាមិត្តភូមិកម្ពុជាចំណែកពីនេះសូមស្ដាប់នាទីហេតុការណ
មចំពោះការបាត់បង់វត្តមានលោកអបអនិជរដ្ឋមន្ត្រីសុកអានពីជួររដ្ឋាភិបាលនិងឆាកនយោបាយកម្ពុជាក៏មានមិនតិចដែរនៅការរិះគន់ការរិះគន់ចំពោះការចំណាយថវិកាជាតិរៀបចំពិធីបុណ្យសពលោកដែលគ្រោងចំណាយចំនួន 3,000 លានរៀលដែលស្មើនឹងប្រមាណជា 750,000 ដុល្លារសហរដ្ឋអាមេរិកទំហំទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះរងការតិទៀនថាខ្ជះខ្ជាយថវិកាជាតិនិងខ្លះលើកឡើងថាចំណាយគ្មានតម្លាភាពដោយរដ្ឋាភិបាលបានអនុវត្តនៅស្តង់ដារ2លោកមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបានលើកឡើងថាបើទោះបីជាលោកសុកអានធ្លាប់ជាបុគ្គលមួយរូបដែលជនមួយចំនួនចាត់ទុកលោកជាបុគ្គលអាក្រក់នៅក្នុងក្រសែភ្នែកក្តីក៏ប៉ុន្តែទន្ទឹមនោះលោកសុកអានក៏ជាវីរជនមួយរូបសម្រាប់កម្ពុជាដែលបានបន្សល់នូវស្នាដៃជាច្រើននិងបានលើកតម្កើងកេរ្តិ៍ឈ្មោះកម្ពុជាលើឆាកអន្តរជាតិបើទោះបីជាចំណុចវិជ្ជមានរបស់លោកច្រើនបែបណាក្តីក៏ប៉ុន្តែចំពោះការយកថវិកាជាតិប្រមាណជា 3,000 លានរៀលរៀបចំពិធីបុណ្យសពគឺសម្បើមមែនទែនបងយើងមើលពីទំពុំទឹកប្រាក់នោះគឺសម្បើមមែនទែនច្រើនណាស់ក្រៅពីការបំសំមួយហើយតែស្ទីជំនឿសពអន្តរជាតិខ្ពស់ក៏តែសពឬមកទៅនេះគឺយើងត្រូវធ្វើរបស់រៀនថាប៉ុន្តែខ្ញុំមិនទៅទៀនទៅលើចំនួនលុយខ្ញុំទៅទៀន
ជាអង្គការសម្ព័ន្ធគណៈរាជភាពសង្គមអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនិងជាអ្នកតាមដានស្ថានភាពសង្គមកម្ពុជាយល់ថាការចំណាយថវិការៀបចំពិធីបុណ្យសពនេះមិនមានតម្លាភាពតរទេសោះលោកអះអាងថារដ្ឋាភិបាលធ្វើបែបនេះគឺបានអនុវត្តនៅស្តង់ដារ២នៅក្នុងការប្រើប្រាស់ថវិការជាតិលោកក៏បានប្រៀបធៀបការចំណាយនេះជាមួយនឹងអិសរជនយោបាយផ្សេងទៀតនិងមន្ត្រីរាជការដូចជាពលរដ្ឋទូទៅដែលបានពលីជីវិតដើម្បីជាតិមាតុភូមិពលគឺមានភាពខុស
ជាទូទៅអសរជននយោបាយនៅកម្ពុជាសព្វតែមានការគាំពៀរពីថវិការដ្ឋនៅពេលដែលអសរជនរូបណាមួយទទួលមរណភាពក៏ប៉ុន្តែមិនគួរណាចំណាយថវិការជាតិដល់ច្រើនលើសលប់លើពិធីបុណ្យសពឡើយព្រោះថាប្រទេសកម្ពុជាជាប្រទេសមួយស្ថិតនៅក្នុងបន្ទាត់នៃភាពក្រីក្រហើយថវិការជាតិក៏មានកម្រិតផងដែរនេះគឺជាការលើកឡើងពីសំណាក់លោកសូចន្ទាអ្នកវិភាគសង្គមនយោបាយកម្ពុជាកម្មតាជំពោះចំនួនថវិការច្រើនលើសលប់បែបនេះខ្ញុំគិតថាយើងមិនគួរចំណាយថវិការជាច្រើនបែបនេះលើពិធីបុណ្យសពនោះឡើយព្រោះខ្ញុំឃើញថាក្នុងកលៈសកលបច្ចុប្បន្នកម្ពុជាយើងជាប្រទេសដែលក្រីក្រហើយថវិការជាតិមានកម្រិតហើយការវិភាគថវិការជាតិទៅថវិការក្រោមជាតិនៅមានកម្រិតតិចតួចនៅឡើយ ចឹងបើយើងមើលទៅវិធីការជាតិថាវិការជាតិទៅវិញនោះព្រោះតែបើយើងចំណាយលុយច្រើនបែបនេះក្នុងការធ្វើពិធីបុណ្យនោះយើងមើលទៅគ្រាន់តែជាប្រការបង្ហាញនៅការឲ្យតម្លៃឬគឺបង្ហាញនៅភាពស៊ីវិល័យនៃការធ្វើបុណ្យក៏ប៉ុន្តែវាហាក់ដូចជាមិនបានផ្ដល់ផលប្រយោជន៍ឲ្យដល់ជាតិនោះទេ យ៉ាងណាក្តីជាការឆ្លើយតបពីសំណាក់រដ្ឋាភិបាលលោកផៃស៊ីផានបានប្រតិកម្មតបថា
ตัวเลขจำนายนี้มันอาจแก่นเนียตู้ตัดหนึ่งสมรรถภาพได้โลกสกอันบานบันซอลตกสำหรับประเทศกัมพูชีเลยโลกสกอันเมียนกุณวัตรสำคัญที่จะรับจับปีกาโจรวมบังการคณะกรรมการก่อสร้างสันติเพียบเนียตู้สวัสดิ์ปันทรัพย์กาจอจ้าจมวยอันตรายเจ็ดในโครงการเรียบจำสาราในขมายกระห้องกาอภิรักษ์นังอภิวัตรองโก้พร้อมจังดับประสาทแปลวิเฮโจขนงบัญชีเปตเอกพรปิภพโลกจีดามโลกภัยสิพันธ์บันทามทานตัวเลขนี้ มันจะเรียกไปหนุ่มเต้ปลุกรวมเป็นโจกระจมนายทลายยุนหอดักซับไม่ต้องพุ่มนิวัดปีประเทศจันบอกกัมพูชีวิ่งหนึ่งการเรียบจำพิธีอ่อยบานซ้ำร่มตามตุ่มเนียมตุ่มล็อปไปในสะซ้ำหนึ่งแก่ยุโรปซับโลกภัยสิพันธ์แบ่งแจกท่ากาประกาศตรงจมนายนี่คือเจเจตนาจังบังฮันในอัมลาเพียบประบักนารัฐมนตรีหายก็เจียกรมรัฐต่างดามวยได้รีรัฐาภิบาลทรอบจมนายเรียบจำบนซับกันหลังมอกสำหรับกรมเงี้ยเจียสำดัดนี่คือเจียเอาไว้ดันโลกบานเลือกล้างปรับ ดาวิชุบารังอันตรายจิตโลกปะนิจุรัตมนตรีสกอันคือเจียเอสระจุนตีปรำใบดาวตะตุลบานกรมเงียเจียสำหรับปีแปรมหากษัตริย์กาปิดไงตีระบายคามินาชั้นปีปอนดับปรำปีโปลคือปีไงมนโลกตะตุลมรณะเพียบแปรมหากษัตริย์สำหรับแปรบรมเนตรนรดำไซหามุนีแปรมหากษัตริย์ในประเทศเจียในจักรกัมพูชีบ้านประเทศเจียในกรมเงียโลกสกอันเจียสำหรับปีบอลปัญญาสกอันปรุแปรอังโยธาโลกสกอันเจียเนตดักน้อมเมียน สวามัยแพทย์จำปุริบาลังกาเปียหนึ่งกรุปแพทย์ปุตตะศาสนากาเปียยุติธรรมสังคมหนึ่งนำใบนิรันตรเพียบริเจียนิจมในประเทศเจียในจักรกัมพูชีส้มจิบเรียบท่าไอสระจนจวนขปุ่มวยรูปนี้กลายเป็นเมียนตัวในตีสำคัญในขนมชาในยุบไว้โลกก็ทรอบบานกันในดำในมันแตกเจียงมาไพเต้ในขนมจูรัฐาภิบาลตั้งปีดาวเรียงหมกขนมลูกจีอปะนิจุรัฐมนตรีรัฐมนตรีติสไอกากนารัฐมนตรีสมาชิกรัฐสภาเพียบมันโดนใครตะแก้วเจียประเทศกรมประสากรมนายตรมรงรัฐบาล ประเทศอัญญาโทเจียอับสระหนึ่งเจียอติตาประเทศอัญญาโทเจียเตรงกาเจียดามจิกากูกัดสำกอได้กลายปีรูปโลกเจียมนตรีจอนขปุรัฐภิบาลโกนปลดแดงบุญรูปประบาโลกเจียมนตรีสำคัญในขนงรัฐภิบาลทองได้เอากุญจิตาได้บาดเจ็บจำจูนาตีหัดอาสำคัญได้ในยมปีเนี่ยวิเพียรเลือกล้างแต่ต้องเป็นนังตาจำนายดอกจราสันทึกสันทบขนงการเรียบจอมปฏิบอลสอบโลกสกอัน นิติเงียวประจังสัปดาห์ลูกคอมมิชนาปัจจุบันเจียประเทศคณะปะสัมปวนนำใบประจิตปไตยคือเจียไรตะดาราสัมได้หนึ่งชี้แนวผลิตกรรมการปีตูสัตวรรษชนะมวยปลอมประบุรีกระสับกลายมาลูกบ้านบอกบอกอาชีพศิลปะเงียมาประโลกคณะวิศวะอยู่ใบวิญญาณโฮจอบเจียดำนาเรียกคณะปะสัมรังสีประจำในมรดกไฮบริเวณการเปลี่ยนนักติใบชนะปีปลอมประมวยลูกบ้านจะแจ้งปีคณะปะสัมรังสีนำใบบังการคณะปะมวยมีชุดท่าคณะปะสัมปวนนำใบประจิตปไตย ได้ระหมเราเป็นที่กันลองพอดเปลี่ยนนัดให้มันตอนบันเมืองอัสนาลอยเต็มลูกอาหารท่าทุนโยบายมันประธานาชเนียตายคือดำใบบางปรอสกเดสลังการแต่ทุมแทงจีมูลระบอบโลกตะการหลุดพองต่างหลายนั่งปลอกกางเอาประจิตปรอดดำใบทวีจีมาจากประเทศจานอเปนิสสับกันสัมเพลเบียงอุนสกลานลูกคอมวิสนาประเทศกระปะสัมปอนดำใบประจิตปไตยในครุนตีเพียงประจำสัปดาห์ด้วยต่อเติมคุณผู้ชมจุบเรียบสู้ลูกคอมวิสนาจ้า บัดนี้ทุกมุมจ้าอ๋อคนลูกคำวิสนาได้บานประกาศสัมผัสชิมวยวัดชุบยูนครุนตีพิยูประจำสัปดาห์ในไทยจ้าลูกเซนิงกันยาในไทยนี้ขยมหนึ่งรุมเลิกอัมพีอัติการคลาคลาหรือบ่ลูกคำวิสนาได้จีประเทศกันหน้าปะนโยบายมวยรูปในกัมพูชีลูกคำวิสนาคือจีโกนครุงครูซาทนครุงคัดเปรเวนลูกคำวิสนาบานโจลประโลกนงวิสัยศิลปะครุงเนียนจีดาราสมดังบักชิมจามันขอเกี่ยวกับปีสมัยตุสวดอัชนาม กระต่ายกลายมกลูกกับบ้านบ้องอาชีพนี้ได้เงี่ยมกปลาโลกขนมวิสัยนโยบายวิ่งรถจอบจีดำเนินเรียกคณะปะซอมเรียงซีประจำเนินดนตรีเวงกาลปีกาบอชนอตอนัตอติใบจะสมนุดดมบงลูกคำวิสนาไอเปรียบเทียบบ้านที่อัมพีจีวัดครุงเนียนจีดาราสมได้หนึ่งจีเนียนโยบายตาคอกนึกโดยมันได้จ้าที่เมื่อปูจังเปลี่ยนเป็นขโมยปูเมนต์โอนใจบอกปูเมนต์เทียบตัวชาบอกปูเมนต์กรมจีเนียจ้าที่เมื่อปูจังเยี่ยมปี เนี่ยเป็นที่เนี่ยผลิตยนต์ไอ้นั่งจีบันทีเนี่ยอยู่บ้านใช่ถ้าเอาจริงๆอมจริงสมัยจะบอกมนุษย์ครั้งนะยืนการยืนมือคือทางตะเกียบทางกลายน้องเดียสบายยืนการยืนคือจะตะเกียบทางกลายน้องเดียคุณนะก็ปัญญายืนมันสำคัญตอนทางกลายน้องเดียสบายที่ทางกลายน้องเดียคุณนะยืนสำคัญคือบำราดบำรุงเจตนาทางขนมบอกยืนเขาตัดสายปู
ាប់ជាអ្នកផលិតកុនអ្នកសំដែងអ្នកនេះយើងយល់ថាវិស័យហ្នឹងជាវិស័យដែលផ្ដល់នូវសេចក្តីសុខច្រើនព្រោះប៉ុន្តែវាសំខាន់ជាងគេសម្រាប់ជីវិតទូគឺការបម្រើមនុស្សទាំងជាបញ្ញាទោះបីជាទូជាអ្នកសំដែងក៏ដោយជាអ្នកសរសេរក៏ដោយក៏សាច់រឿងទាំងអស់វាបម្រើដល់មនុស្សទាំងជាត្រារបស់ទូដែរទូមិនសរសេរមិនសំដែងក្នុងន័យរលុយទេគឺសំដែងគឺជាកូនផលិតកម្លាំងក្នុងន័យបម្រើមនុស្សទាំងជាចេតនាទូគិតតែនឹងប្រាជ្ញាថាឲ្យតែបានលុយសម្រាប់ទូហូបបាយទូបន្តជីវិតទៅមុខទៀតគឺថាទូព្រមនឹងធ្វើកូនផលិតកម្លាំងឬក៏សេចក្តីសុភ័ក្រដើម្បីបម្រើមនុស្សទាំងជាចេតនារបស់ទូដែលមានចំពោះមនុស្សផងគ្នាតែនិយាយដល់មនុស្សទាំងជាមនុស្សទាំងជាចេតនាគឺគេនិយាយពីសេចក្តីស្រឡាញ់ដែលមានចំពោះមនុស្សផងគ្នាអញ្ចឹងទូមិនបដោតអារម្មណ៍ទៅលើតែទៅរឿងលុយកាក់ទេពូចាប់បានខ្ញុំតិចទៅពូឃើញសង្គមនឹងវាមិនតបជាមួយនឹងការយល់របស់ពូគឺខ្ញុំគិតមកគិតចាប់ពីព័ត៌មានគ្នាមនុស្សនឹងចេតនាក៏ដែរតែពូធ្លាប់មានជាមនុស្សតាំងពីពូនៅជាអ្នកសិក្សាខ្លួនពូនៅជាអ្នកសម្ដែងពូនៅជាអ្នកផលិតក៏ពូមានមនុស្សចេតនាបែបហ្នឹងពូយល់ថាការបំរើមនុស្សចេតនារបស់ពូតាមរយៈនៃការធ្វើខ្លួនតាមរយៈនៃការសិក្សាខ្លួនផលិតខ្លួនឬក៏សម្ដែងវាមិនគ្រប់គ្រាន់ឲ្យទូនឹងអាចជួយរំដោះលើចិត្តរបស់ពូដែលមានចំពោះមនុស្សឡើយពូមើលឃើញថាសង្គមនឹងវាចាក់ជឿនសង្គមនឹងវាពិបាកវិជីវ័នគ្នាពូក៏សម្រាប់ចូលឆាកនយោបាយតែក្នុងចំណងចិត្តរបស់ពូគឺតែមួយចូលចាក់ទៅផលិតកុនអញ្ចឹងគឺពូធ្វើដើម្បីបំរើមនុស្សចិត្តណារបស់ពូដែលមានចំពោះមនុស្សពូចិត្តតែមានអារម្មណ៍ថាកើតមកសម្រាប់ទៅស្លាប់វាមានតាមប្រយោជន៍អីដល់ពេលពូចូលទៅក្នុងគណៈកម្មាធិការទូសំណាក់ក្រុមយើងក្នុងការជួយជាតិវាខុសគ្នារឿងធំជាងគេបំផុតគឺពួកគេប្រមូលផ្ដុំក្បាលគ្នាដើម្បីរកផលប្រយោជន៍ចុះខ្លួនវាមិនមែនជាការសម្លាប់ខ្លួនឬក៏បូជាខ្លួនដើម្បីបម្រើមនុស្សចេតនារបស់ខ្លួនចំពោះមនុស្សឡើយដល់ពេលអញ្ចឹងវាខុសគ្នាហើយគឺមានចំនួនច្រើនណាស់ពេលណាពូនិយាយរឿងនឹងចូលទៅក្នុងអង្គប្រជុំគឺថាពូនឹងវាឈួតនឹងលោចនឹងស្អីដល់ពេលគេគ្នាច្រើនទៅពូមិនអាចការបាក់នឹងបានទូក៏សម្រាប់ចិត្តចេញមកខាងក្រៅមកចឹងទូប្រាប់ពីថាទូដើរចេញមកខាងក្រៅនឹងទូបំរើការយល់របស់ទូដែលទូទុញយបាយហ្នឹងការបំរើការយល់ហ្នឹងទូយល់ពីក្នុងអារម្មណ៍របស់ទូថាអ្នកធ្វើតាមផ្លូវហ្នឹងបានជួយជាតិបានណាចា៎ចា៎ខ្ញុំសូមកាត់ប្រសាសន៍លោកខំវាសនាបន្តិចមុននេះលោកខំវាសនាបានលើកឡើងថាលោកសម្ដេចជាអ្នកសម្ដេចចិត្តឲ្យចាក់ចេញពីគណៈបកសំរងស៊ីក៏ប៉ុន្តែបើមានការលើកឡើងផ្សេងមួយទៀតថាលោកត្រូវបានគណៈបកសំរងស៊ីបណ្ដេញចេញពីបកតើលោកពន្យល់យ៉ាងណាដែរចា៎ពូសួរថាបើពូមិនមានទំនាស់ជាមួយនឹងគេតើពូត្រូវបានគេដេញដេញអត់មួយពូសួរតែប៉ុណ្ណេះអារឿងការគេដេញដេញហ្នឹងគឺវាគេដេញចឹងយ៉ាងហើយក៏ប៉ុន្តែសួរថាតើមូលហេតុអ្វីបានជាគេដេញទូចឹងពូមានចំនួនជាមួយនឹងគណៈបករឿងទស្សនៈហ្នឹងណាក្នុងការរៀបចំរចនាសម្ព័ន្ធខាងក្នុងដូចជាពូមើលទៅឃើញរៀបបណ្ដាំរំណាគ្នាទៅពុកលួយក្នុងប្រាក់យោលរឿងសិលធម៌ហ្នឹងណាពូចេះតែនិយាយតាំងពីពូមិនខាប់ស្អាតឡើយចប់មកពីតំណាងរៀបម្លេះហើយដល់ពីពូជាប់ស្នើហើយបាន2ឆ្នាំកន្លះពីដឹងពីគម្រោងរបស់ពូថាពូមិននៅក្នុងសកម្មភាពទេពូគាត់មិនចេញមុខនិយាយដើម្បីឲ្យវាអត់មានទីចាប់អារម្មណ៍ច្រើនឲ្យគេស្គាល់ពូច្រើនដើម្បីជាទុននយោបាយក្នុងដំណើរគួរទៅរកការចាក់ចេញរបស់ពូតែពីពូកាន់ពីដឹងដំណើររបស់ពូគឺជាជីវិតនយោបាយរបស់ពូទៅអានឹងដល់ពូនិយាយថាពូចាក់ចេញពីពូរៀបដំណើរចាក់ចេញហ្នឹងហើយចាសូមអរគុណលោកខំវាសនាសំណួរដាច់ឡែកមួយទៀតលោកខំវាសនាដូចខ្ញុំបានលើកឡើងពីខាងដើមថាលោកបានបង្កើតគណៈបកនយោបាយរបស់លោកគឺនៅក្នុងឆ្នាំ2006បើគិតមកទល់ពេលនេះជីវិតជាប្រធានគណៈបកនយោបាយរបស់លោកគឺមានអាយុជាង10ឆ្នាំហើយចង់មិនចង់តាមការកត់សម្គាល់មើលចំនួនកម្រិតនៃការគ្រប់គ្រងគណៈបករបស់លោកនៅតែមានកម្រិតដូចនេះលោកសង្ឃឹមទេនៅក្នុងការបោះឆ្នោតនេះពេលខាងមុខថានឹងទទួលជោគជ័យនោះចាពូមិនដែលមានអារម្មណ៍ដូចពួកអ្នកដែលធ្វើនយោបាយចង់បានផលប្រយោជន៍ចុះខ្លួនដែលគួយត្រូវសួរចំនួនបែបនឹងប្រកាន់ឡើយមិនមែនជាអារម្មណ៍របស់ពូឡើយជាអារម្មណ៍របស់អ្នកនយោបាយមួយផ្នែកអំពីអ្នកដកៃតែពូនិយាយប្រាប់ទៅជាប្រកាន់នៅក្នុងខ្មែររាល់អ្នកនយោបាយទាំងមួយគ្មានខុសមនុស្សដែលធ្វើនយោបាយដើម្បីផលប្រយោជន៍ចុះខ្លួនចំនួនរបស់ខ្លួននឹងគឺស័ក្តិសមយុទ្ធសាស្ត្រពួកគេណាស់ពូជួថាតាណាត់ក្រោយនឹងខ្ញុំពូនឹងសង្ឃឹមតែញាក់អត់ពូថាញាក់មិនញាក់ម៉ែបើអញអីព
ចាសអរគុណលោកខំវិស្នាដែលបានចំណាយពេលផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុវិយោនៅថ្ងៃនេះចាសសូមជម្រាបលាលោកខំវិស្នាអរគុណសកលាដែលបានរៀបចំជូននៅនាទីភ្ញៀវប្រចាំសប្ដាហ៍ដែលនិយាយអំពីលោកខំវិស្នាលើកឡើងថាប្រដៅអាជីពីអ្នកសិល្បៈមកជាអ្នកនយោបាយមិនខ្វល់ថាចាស់ឬឈ្នះjangdang pi pratikap podamien tuan hetka chit ontra chit bot sampheer niti kamsan sokaphiep ning samroh rum ning niti samkhan samkhan muoy chumnun tiet som chou te kan ke hat sampo vat chu vyo dai mien asayathan www.vayofm.com ruy chou te kan sampo facebook vyo fm radio niti achip ning mok robor ក្រោយអាជ្ញាធរខណ្ឌជ្រោះចង្វាចោះរើផ្ទះដើម្បីយកដីពង្រីផ្លូវជាលេខ6អាការ២8ឆ្នាំកន្លងទៅពលរដ្ឋបានរងផលប៉ះពាល់ត្រូវរស់យ៉ាងលំបាកកុព្រោះថារហូតមកដល់ពេលនេះមិនមានដំណោះស្រាយណាមួយជូនពួកគាត់នៅឡើយទេដោយត្រូវដោះស្រាយជីវភាពដែលលំបាកដោយសាររងផលប៉ះពាល់បញ្ហាដីធ្លីបរិសុទ្ធវិញចំណាំអ្នកខំតស៊ូរករបរប៉ះកង់ទាំងថ្ងៃទាំងយប់ដើម្បីបានលុយបង់ថ្លៃដីដែលជួគេព័ត៌មានបន្ថែមយ៉ា
ែងទៀតដែលរងផលប៉ះពាល់ដីធ្លីពីការពង្រីកផ្លូវនៅចំណុចខណ្ឌជ្រោយចង្វានោះត្រូវបង្ខំចិត្តស្នាក់នៅលើដីគេរងចាំការដោះស្រាយសំណងពីអាជ្ញាធរយ៉ាងណាក៏ដោយទោះជាលោកតាមានវ័យចំណាស់ណាស់ទៅហើយក្តីលោកតាមិនបាននៅស្ងៀមនោះទេគាត់ខំប៉ះកង់ទាំងយប់ថ្ងៃដើម្បីបានកម្រៃខ្លះដោះស្រាយជីវភាពគាត់រៀបរាប់ប្រាប់ខ្ញុំថាមុខរបរដែលគាត់ធ្វើសពថ្ងៃនេះអាចរកចំណូលបានតិចតួចមិនទៀងនោះទេជួនបាន10000រៀលជួនថ្ងៃខ្លះរកមិនបានសោះក៏មានជីវភាពខ្ញុំតាប៉ុណ្្នឹងងើស៊ីទៅប៉ះកង់ហើយនេះហ្នឹងអត់មានអីទេបើក៏ពីកំពង់ហ្នឹងអត់មានអីទេអត់មានអីធំដុំទេប៉ះកង់ហ្នឹងតាអត់បានចំណូលវាជាជួនកាវាអត់បានជួនកា10000គេកាត់មុខយើងណាយើងនៅកដាលបាទអត់មានកន្លែងជួនកាតទេបាទយកជួនកាបាន20000ទៅជួនកាបាន10000ទៅមិនទៀងបាទបាទតួគេនៅព្រៃលៀបទិញមងទិញទិញអត់ហ៊ានអត់មានដើមបាទទិញ4-5មកដាក់មកអស់ទៅបានទៅយកទៀតបាទតែនោះយើងលុយប្រមាណយកតែ150នេះអត់មានច្រើននេះអត់ហ៊ានយកទិញទាំងចោលចូលចូលខោនោះទិញបាទស្មើយប់ប៉ះយប់ប៉ះដែរនៅថ្ងៃអត់ស្អីមានធ្វើអត់បានទេថ្ងៃគេកាត់មុខអាលៀងលៀងម៉ូតូគេកាត់មុខយើងទៀតបាទយើងកដាលគេគឺយើងរត់ថ្ងៃគាត់ថាប៉ះកង់អត់មានធ្វើជាដូចជាប្រាក់ប្រាក់ដងអត់នេះខ្ញុំអត់ធ្វើគឺសិនបាទគាត់ថាប៉ះខ្ញុំគាត់ថាប៉ះឯងម៉ាស៊ីនខ្ញុំមិនសូវប៉ាកែបាទបានតែប៉ះឲ្យផ្លាស់ពវៀនក្នុងនេះក្លប់ឲ្យវាមិនហ្នឹងឯងបាទការដើមឡើយមុននឹងគាត់ចាប់អាជីពជាអ្នកប៉ះកង់គាត់ក៏ជាអ្នករត់រើម៉ូនិងធាក់សេក្លូម្នាក់ដែរចំពោះមុខរបរប៉ះកង់នេះគាត់ថាពេលខ្លះគាត់ត្រូវប៉ះរហូតដល់ភ្លឺក៏មានដែរជប់ដល់ម៉ោងណាយប់ជុំកាលភ្លឺក៏មានគេមកម៉ង1ម៉ង2ទៅប៉ះទៅគេហៅប៉ះទៅបាទគេហៅប៉ះទៅគេមិនហៅតែមេតទៅបាទអញ្ចឹងមកទៅយប់បានបានទៅដែរបាទថ្ងៃរមាក់បាន2ម៉ោងបាននេះទៀតយប់ថ្ងៃបានប៉ុណ្្នឹងពុំជិះទៅប្រព័ន្ធយើងហៅនេះហៅនោះតិចទៅបាទតាមនេះទៅបាទកូនមកជួយបាទតិចតិចទៅបាទតាមដល់ទៅទៅបាទតាមដល់ទៅទៅកូនមកបុយដែរអត់មុនពីដើមមកបាទខ្ញុំរត់អមម៉ូតូសក្លោសក្លោដែរបាទហើយមិនដល់បងចារបស់គាត់សក្លោគេលួចអូលួចបាទលួចសក្លោទៀតហើយការនោះ
nơi quật phnom hay âu ở sấy olympic mà sâu hơn sâu bàn đài đó nhưng mới ọt mối ọt bàn này rồi đi bạc có cái chun tá bàn 70 buồn mơn này đấy giúp như người còn bà cho dưng ọt sâu đi nhưng mà lúc là nó mới cái hạ cái đài mà lúc ta bàn thèm ta chấp đa mà chít bạc con nó của màn chít ngang nha rồi đằng ngày nam na đây nè phật cho hay nè bốn năm mấy tầng cát biển mấy nè tầng cát biển nè ba cả món nhôm rơ tơ co đây tơ co nam mấy đằng đó kì cát biển nó kì vô mà đặt luôn kì mong mà cả nơi tụt đó nhôm tầng ngô nâng ngô ba ba đạm môi tư cho nên mà ba gắn ông cho kia mà riêng đạo kia mà riêng cho hiêng ba phèm cả mà chuồng ca lê của miến này lê ô của miến được khó trúc đồ mà đòi dưng chẳng đợi ông mà thật thế ai phải cái chinh chuông đó trai hái cái giờ mà đạo mòn mà riêng quá cái mặt chinh chuông cái đạo cục mồi mòn mà bà chỉ phát con thôi mà cầm phong phát con ao kê bẩn đá quạt liệt này dây bạp nhom bẩn đá thà quạt ruộng nơi nông tôm trộn trộn lợ đầy kê sập ngày ní cứ treo bằng thay ao kê nông mùi khai bảy rồi đô la đây chua kê thay ao nơi bảy rồi cả môn thì chua thì chua đang tới mỗi tới khi làm cái chộp tới thì chộp chua dương tới dương tranh thì dương mà đây là nó muốn muốn làm cái này tranh thì mà cho nó cái đại mà đặt một tàu đặt cương làm thế đó nó គេគេអ្នកជួដល់ទៅក៏នោះគេអ្នកបងដែរបាទហើយលើតាអ្នកបងបងជាមនុស្សចាស់ជរាប្រឹងប៉ះកង់មួយថ្ងៃមួយថ្ងៃសឹងតែគ្មានពេលសម្រាប់នេះលោកតាលាក់តយថ្លែងថាអញ្ញាធររុះរើផ្ទះគាត់រយៈពេល8ឆ្នាំហើយហើយមកដល់ពេលនេះគ្មានការដោះស្រាយណាមួយឡើយជូនគាត់ដោយសមត្ថកិច្ចខណ្ឌប្រាប់ឲ្យគាត់រងចាំសិន lúc ta là tôi cả rô nó ớt là bà mang chân nằm ấy bây chân nằm nâng ấy bà hủ tiệc nhôm cháu thì ớt ao vô hủ mà xa bây xa thứ hai hủ tiết bây xa thà cái ao ấy ao ấy cái ớt ao ấy hôm nắng tới to và nà tới xua xa cát cái thớ chạm tí tí tớ cái ao ấy ចាំឆ្នាំទៀតឆ្នាំចាំឆ្នាំទៀតអរគុណធីរាដែលបានរៀបចំជូននៅនីតិអាជីពនឹងមុខរបរដែលនិយមពីលោកតាលាក់តយប៉ះកង់25សន្សំលុយបងថ្លៃដីជួគេក្រាញ់អាធររឺរើផ្ទះពង្រីកផ្លូវលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.6 MHz ខេត្តព្រះសីហនុ 105 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដាក់ចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា